របស់ព្រះព្រះអង្គជាគុណអរគុណព្រះណាដែលព្រះអង្គបានប្រសូតជាងនោះដើម្បីមករកតែរបស់ទូព្រះអង្គគំនៅជាព្រះអង្គម្ចាស់ហើយនៅពេលនេះដែលទូព្រះអង្គគំនៅរៀបចំខ្លួននឹងទទួលព្រះអង្គម្ចាស់សូមឲ្យថ្ងៃនេះដែលថ្ងៃគុណគ្រប់ថ្ងៃអង្គគំព្រះអរគុណហើយជាថ្ងៃមួយដ៏ជោគជ័យសម្រាប់ជីវិតទូព្រះអង្គគំទាំងអស់គ្នាគុណអរគុណព្រះព្រះអង្គម្ចាស់សូមឲ្យទូព្រះអង្គគំបានថ្វាយចិត្តថ្វាយគំនិតនិងថ្វាយរូបកាយពលឹងវិញ្ញាណរបស់ទូព្រះអង្គគំដែលដល់ព្រះអង្គម្ចាស់ឲ្យបានបៃតងអាចទទួលទូព្រះអង្គគំហើយសូមព្រះអង្គជួយឲ្យព្រះបន្ទូលពិតបានមកកម្លាចិត្តទូព្រះអង្គគំទាំងអស់គ្នាឲ្យស្គាល់នៃសេចក្តី